ើយើងសូមងាកទៅចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងសេដ្ឋកិច្ចរបស់ប្រទេសចិននេះវិញម្ដងចិនដែលជាមហាអំណាចសេដ្ឋកិច្ចទី2កំពុងតែមានសន្ទុះសេដ្ឋកិច្ចខ្លាំងកំពុងតែមានសន្ទុះសេដ្ឋកិច្ចខ្លាំងយ៉ាងណាក៏ដោយប៉ុន្តែក្រុមអ្នកវិភាគនិងក្រុមព័ត៌មានអន្តរជាតិមួយចំនួនលើកឡើងអំពីសុតិធិនិយមនៃសេដ្ឋកិច្ចរបស់ប្រទេសចិនខណៈក្រុមមួយចំនួនទៀតហាក់មានការបំភ្លៃជំវិញសេដ្ឋកិច្ចរបស់ប្រទេសចិនសូមស្ដាប់សេចក្តីរាយការណ៍ពុស្ដាដោយលោកស្រីសានចន្ទវីនាពេលថ្មីៗនេះសហគមន៍អន្តរជាតិបានបង្ហាញពីការចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះស្ថានភាពសេដ្ឋកិច្ចក្នុងប្រទេសចិនភ្នាក់ងារសារព័ត៌មានអន្តរជាតិនិងក្រុមអ្នកស្រាវជ្រាវបានចេញផ្សាយអត្ថបទនិងធ្វើបទអត្ថាធិប្បាយវិភាគជាច្រើនអំពីស្ថានភាពសេដ្ឋកិច្ចក្នុងប្រទេសចិនដែលក្នុងនោះអ្នកខ្លះបានធ្វើការវិភាគប្រកបដោយហេតុផលសមស្របប៉ុន្តែអ្នកមួយចំនួនទៀតបានសរសេរបំភ្លៃខុសពីការពិតនិងលាបពណ៌អវិជ្ជមានលើស្ថានភាពសេដ្ឋកិច្ចរបស់ចិនការវិភាគបែបលាបពណ៌ខាងលើគឺមានចេតនាផ្នែកនយោបាយច្រើនជាងបង្ហាញពីភាពពិតជាក់ស្ដែងនៃស្ថានភាពសេដ្ឋកិច្ចរបស់ចិនតើអ្វីទៅជានិន្នាការបច្ចុប្បន្ននៃស្ថានភាពសេដ្ឋកិច្ចរបស់ចិនផ្ទុយពីការលាបពណ៌របស់អ្នកវិភាគមួយចំនួនសេដ្ឋកិច្ចចិននៅតែមានភាពរស់រវើកនិងរក្សាបាននូវសន្ទុះនៃការងើបឡើងវិញដ៏គួរឲ្យកត់សម្គាល់ចាប់តាំងពីដើមឆ្នាំ2024ជាមួយនឹងអត្រាកំណើនផលិតផលក្នុងស្រុកសរុបប្រមាណ 5.3% ក្នុងត្រីមាសទី1ហើយផលិតផលក្នុងស្រុកសរុបរបស់ប្រទេសចិនត្រូវបានរំពឹងទុកថានឹងបន្តកំណើនថេរនៅក្នុងត្រីមាសទី2ការនេះធ្វើឲ្យស្ថាប័នអន្តរជាតិមួយចំនួនដូចជា Barclays និង Goldman Sachs បានបង្កើនការព្យាករណ៍ចំពោះអត្រាកំណើនផលិតផលក្នុងស្រុកសរុបរបស់ចិនពី 4.4% មក 5% និង 4.8% ក្នុងឆ្នាំ2024រៀងគ្នាហើយថ្មីៗនេះធនាគារពិភពលោកក៏បានកែប្រែការព្យាករណ៍ពីអត្រាកំណើនសេដ្ឋកិច្ចចិនពី 4.5% មក 4.8% នៅឆ្នាំ2024តួលេខនេះគឺជាទឡ្ហីករដែលមានលក្ខណៈវិទ្យាសាស្ត្រនិងមិនអាចប្រកែកបានថាសេដ្ឋកិច្ចចិននៅតែមានភាពធន់និងបន្តនៅភាពរស់រវើករបស់ខ្លួនទោះបីស្ថិតក្នុងកាលៈទេសៈដែលពិភពលោកកំពុងប្រឈមនឹងភាពមិនប្រាកដប្រជានិងអត្រាកំណើនយឺតក៏ដោយជាក់ស្ដែងនៅឆ្នាំ2023កន្លងទៅទោះបីប្រទេសចិនជួបបញ្ហាប្រឈមនានាពីមជ្ឈដ្ឋានខាងក្រៅនិងការធ្លាក់ចុះនៃវិស័យអចលនទ្រព្យក្នុងស្រុកក៏ដោយចិននៅតែអាចសម្រេចបានកំណើនផលិតផលក្នុងស្រុកសរុប 5.2% ដែលនេះបានបង្ហាញឲ្យឃើញពីភាពធន់នៃសេដ្ឋកិច្ចចិនខុសពីការបំភ្លៃរបស់អ្នកអគតិមួយចំនួនក្នុងនាមជាប្រទេសដែលមានសេដ្ឋកិច្ចធំជាងគេលើពិភពលោកលំដាប់ទី2ប្រទេសចិនបានរួមចំណែកដល់កំណើនផលិតផលក្នុងស្រុកសរុបរបស់ពិភពលោកប្រមាណ 30% ហើយត្រូវបានសម្លឹងមើលឃើញថានឹងនៅតែបន្តដើរតួនាទីជាក្បាលម៉ាស៊ីនដ៏ធំបំផុតមួយក្នុងការរុញច្រានកំណើនសេដ្ឋកិច្ចសកលឲ្យឈានដល់កម្រិតថ្មីមួយទៀតក្នុងប៉ុន្មានឆ្នាំខាងមុខនេះទាំងនេះពុំមែនជាអ្វីដែលកើតឡើងដោយឯកឯងនោះទេប៉ុន្តែជាកិច្ចប្រឹងប្រែងរួមរបស់រដ្ឋាភិបាលចិនដែលមានធានរដ្ឋស៊ីជីងពីងជាអគ្គមគ្គទេសដ៏ឆ្នើមនិងកម្លាំងសាមគ្គីភាពរបស់ប្រជាជនចិនទាំង 1.4 ពលាននាក់ក្នុងរយៈពេលប្រមាណឆ្នាំនេះរដ្ឋាភិបាលចិនបាននឹងកំពុងដឹកនាំប្រទេសឆ្ពោះទៅរកការអភិវឌ្ឍប្រកបដោយគុណភាពខ្ពស់ដោយផ្ដោតសំខាន់លើការបង្កើតកម្លាំងផលិតថ្មីក្នុងវិស័យបញ្ញាសិប្បនិម្មិតបច្ចេកវិទ្យានិងឧស្សាហកម្មទំនើបហើយលទ្ធផលបានមកពីកិច្ចប្រឹងប្រែងទាំងអស់នេះនឹងជាឥទ្ធិពលជាវិជ្ជមានដល់ការអភិវឌ្ឍក្នុងតំបន់និងពិភពលោកមិនថាស្ថានភាពពិភពលោកមានការប្រែប្រួលឆាប់រហ័សនិងស្មុគស្មាញយ៉ាងណាសេដ្ឋកិច្ចចិននៅតែបន្តនៅភាពរស់រវើកនិងរួមចំណែកជាវិជ្ជមានដល់ការងើបឡើងវិញនៃសេដ្ឋកិច្ចសកលហើយគោលដៅកំណើន 5% នៅចុងឆ្នាំ2020
2024នឹងអាចសម្រេចបានដោយអ្វីដែលរដ្ឋាភិបាលចិនបានគ្រោងទុក។